មានឬមានអ្នកក្រុងយេរូសាឡឹមខ្លះពោលថាโลกនេះហើយដែលគេរកសម្លាប់ឥឡូវនេះលោកនិយាយដោយចេញមកចុះម្តេចបានជាគ្មាននរណាថាអ வை លោកដូចនេះប្រហែលអ្នកដឹកនាំរបស់យើងទៅទួស្គាល់ថាលោកពិតជាប្រក្រតិ្តតិដឹងប៉ុន្តែពេលប្រក្រតិ្តនិយាយមកគ្មាននរណាដឹកថា ត្រង់ងៀងមកពីណាទេរីអាយលោកនេះវិញយើងដឹងហើយថាគាត់មកពីណាពេលនោះព្រះយេស៊ូវបង្រៀនបੰដាជនក្នុងព្រះវិហារព្រះអង្គបន្លឺព្រះសូរសៀងខ្លាំងខ្លាំងថាអ្នករាល់គ្នាថាស្គាល់ខ្ញុំហើយដឹងថាខ្ញុំមកពីណាទៀតក៏ប៉ុន្តែខ្ញុំមិនមែនមកក្នុងនាមខ្ញុំឡើយព្រះអង្គដែលចាត់ខ្ញុំឲ្យមកត្រង់សំដែងសេចក្តីពិត តើអ្នករត់គ្នាមិនស្គាល់ព្រះអង្គទេរីឲ្យខ្ញុំវិញខ្ញុំស្គាល់ព្រះអង្គព្រោះខ្ញុំចេញមកពីព្រះអង្គហើយទ្រង់បានចាត់ខ្ញុំឲ្យមកពេលនោះពួកគេរកចាប់ព្រះយេស៊ូវប៉ុន្តែគ្មាននរណាហ៊ានលូកដៃចាប់ព្រះអង្គទេព្រោះពេលកំណត់របស់ព្រះអង្គពុំតាន់បានមកដល់នៅឡើយក្នុងចំណោមបੰដាជនមានមនុស្សជាច្រើនបានជឿលើព្រះយេស៊ូវគេហៅថា ពេលព្រះគ្រិស្តយាងមកតើព្រះអង្គនឹងសំដែងទីសមគួរច្រើនជាងលោកនេះឬតាមរយធរបស់មជ្ឈមបុព្វាមនុស្សទាំងអស់គឺជាកូន ដែលមានម្ដាយតែមួយឬក៏ជាបងប្អូនជីដូនមួយនឹងគ្នាឬក៏ជាញាតិសន្តាននឹងគ្នានេះបយងទៅតាមកัญកំពីកំណត់ពិភពលោកជំពូក13ខ8ឬក៏ជំពូក14ខ16និងជំពូកទី29ខ5ព្រះយេស៊ូវធ្វើដំណើរទៅក្រុងយេរូសាឡិមជាច្រានដងប៉ុន្តែគ្មានចែងថាព្រះយេស៊ូវទៅស្រុកកាលីលេទៀតនោះទេ ព្រះយេស៊ូវគ្រាន់តែទៅដំបង់នៅត្រៃមកខាងទុនលេយូដានគឺនៅភូមិអេប្រាអ៊ីមលោកម៉ាកូស្បានចែងអំពីភាពស្ងាត់គំបាំងផងដែរលោកអ្នកប្រហែលជាមានយល់អំពីឋានៈរបស់ព្រះយេស៊ូវនោះទេគេចង់ឲ្យលោកតាំងទីលំនៅនៅក្នុងស្រុកយូដាគឺមានន័យថាឲ្យគេស្្នាក់នៅទីនោះស្រុកយូដាគឺជាស្រុកដែលព្រះជាម្ចាស់សម្ដែងព្រះអងយ៉ាងអស្ចារ្យ ទុយទៅនៅក្នុងស្រុកកាលីលេដែលជាជនជាតិយូដាធ្លាប់តែមួយងាយព្រះយេស៊ូវមិនប្រមឆ្លងគឺមាន័យថាចាក់ចេញពីស្រុកយូដានោះទេតាមមតិរបស់មនុស្សជាច្រើនអ្នកដែលជាព្រះជាម្ចាស់ចាត់ឲ្យមកត្រូវតែប្រព្រឹត្តកិច្ចការអស្ចារ្យដើម្បីឲ្យមនុស្សបានឃើញនឹងជឿទុកចិត្តដោយមិនសង្ស័យអ្វីទៀតឡើយ ពាក្យថាពេលកំណត់គឺព្រះយេស៊ូគឺជាម្ចាស់លើពេលកំណត់នោះគឺព្រះអង្គផ្ទាល់ទៅជួបប្រជាជននៅក្រុងយេរូសាឡិមតែនៅពេលណាដែលព្រះអង្គពេញចិត្តមិនមែនដោយអ្នកភូមិបញ្ខំនោះទេមនុស្សមិនអាចកំណត់ពេលដែលព្រះយេស៊ូសម្ដែងឋានៈរបស់ព្រះអង្គបានឡើយទោះបីជាព្រះយេស៊ូមានប្រសាសដល់ពួកគេថាមិនទៅក្រុងយេរូសាឡិមទេក៏ដោយ ក៏ ਲੋ កឡើងទៅដែរដោយសារសេចក្តីថាគឺមានតែព្រះអមម្ចាស់ទេដែលសម្រេចអំពីពេលកំណត់ដែលត្រូវសំដែងព្រះអង្គផ្ទាល់ឲ្យគេស្គាល់មនុស្សលោកចាត់ទុកពេលវេលាតាមតែអំពើចិត្តរបស់ពួកគេរីឯព្រះយេស៊ូវវិញ ព្រះអង្គបង្រាញឋានៈរបស់ព្រះអង្គតាមព្រះハរតីមេតាការណារបស់ព្រះជាម្ចាស់ជាពិសេសគឺព្រតិការសំខាន់សំខាន់ដែលព្រះយេស៊ូហៅថាពេលកំណត់នោះសកម្មភាពរបស់ព្រះយេស៊ូបង្រាញអំពីភាពអាក្រក់ដ៏ពិតប្រាកដនៃអំពីអំពើរបស់មនុស្សលោកហេតុនេះហើយបានជាមនុស្សលោកស្អប់ព្រះយេស៊ូ ព្រះយេស៊ូវធ្វើតាមព្រះハរតៃរបស់ព្រះបិតាមិនមែនតាមសេចក្តីដែលសុំដល់មិនសើច្បាស់លាស់របស់មនុស្សលោកនោះទេអ្នកផ្ញើជីវិតលើព្រះបិតាមិនត្រូវខ្លាចជំនឿយូដាដាក់ទោសនោះឡើយប្រហែលជាលោកយូហាននឹកថាក្រោយឆ្នាំ70នៃគ្រិស្តសករាជមេដឹកនាំយូដាដាក់ទោសគ្រិបោរិស័តមិនឲ្យចូលធំសាឡានៅក្នុងអត្ថបទនេះព្រះយេស៊ូវបង្រៀននៅពេលបន់បារម្ភ គឺន khnung... ៅក្នុងខទី14ដល់ខទី36អត្ថបទនេះមានតំណែងតំណងទៅនឹងជំពូកទី5ដែលអ្នកវិភិកខ្លះចង់ដាក់ជំពូកទី7នេះក្រៅជំពូកទី5ជំពូកទី7ខ21ចែងអំពីព្រះយេស៊ូវប្រោះជន់ពីកាម្នេដោយមានរៀបរាប់នៅក្នុងខទី5ដល់ខទី15 ព្រតិកាដែលមានចែងនៅក្នុងជំពូកទី7កើតមានឡើង15អាទិត្យក្រោយការអស់ចានោះនៅក្នុងអត្តបទនេះតកតងជាមួយនឹងលោកម៉ូសេនិងព្រះយេស៊ូទោះបីជាព្រះយេស៊ូមិនបានរៀនសូត្រពីគ្រូអាចារ្យណាក៏ដោយក៏ព្រះអង្គបង្រៀនពួកគេគឺព្រះអង្គចេះដឹងមកពីព្រះជាម្ចាស់ផ្ទាល់និងមានប្រសាសអំពីព្រះជាម្ចាស់ថែមទៀតផង ព្រះយេស៊ូវចេះអសរតែចេះដោយមិនបានរៀនសូត្រនោះឡើយពាក្យរៀនអសរគឺសំដៅពីការប្រៀនប្រដៅរបស់គ្រូអាចារ្យដែលអះអាងលើការអានធម៌វិន័យព្រះយេស៊ូវមានចំណេះដឹងដោយស្គាល់ព្រះបិតាយ៉ាងស្និទ្ធស្នាលនិងដោយតាក់ទងជាមួយនឹងព្រះអង្គជំនេចមានតែអ្នកដែលសុខចិត្តធ្វើតាមព្រះハរតីព្រះបិតា ឬក៏សុកចិត្តទៅទួលស្គាល់ថាព្រះយេស៊ូវមានប្រភពពីព្រះបិតានឹងទទួលការប្រៀនប្រដៅរបស់ព្រះអង្គតែប៉ុណ្ណោះទេទើបអាចស្គាល់ព្រះបិតាបានព្រះយេស៊ូវមានប្រសាសអំពីលោកម៉ូសេព្រោះអ្នកប្រឆាំងចេះតែចោទថាដោយប្រោះមនុស្សស្វិតជើងនៅថ្ងៃស abbat ព្រះអង្គមិនប្រព្រឹត្តតាមប្រពៃណីដែលមកពីលោកម៉ូសេនោះទេ តែគេរំលោភធម៌វិន័យរបស់លោកម៉ូសេដោយពួកគេមានបំណងចង់ធ្វើក្បត់ព្រះអង្គប្រសិនបើលោកម៉ូសេអនុញ្ញាតឲ្យធ្វើពិធីកាត់ស្បែកនៅថ្ងៃស abbat ប៉ុណ្ណឹងក៏ហើយចំណងបើនៅថ្ងៃស abbat ព្រះយេស៊ូវមានសិទ្ធិសេរីភាពប្រោះមនុស្សពិការឲ្យបានជាទៅវិញលោកយ៉ូហានប្រៀបធៀបលោកម៉ូសេនិងព្រះយេស៊ូវទាំងតែពីដើមកំពីមកម្ល៉េះ នៅក្នុងចម្ពោះ7ខ24ដល់27លោកយូហានមិនបានចាញ់ពីថ្ងៃស abbat ទេតែលោកយូហានបានចាប់អារម្មណ៍នឹងព្រះយេស៊ូវដែលសម្ដែងឋានៈរបស់ព្រះអង្គដោយចិញ្ចមុខនិងបន្លឺសំឡេងនៅក្នុងព្រះវិហារជនជាតិយូដាមិនអាចទទួលព្រះយេស៊ូវទុកជាព្រះគ្រីស្ទបានទេពីព្រោះតាមប្រពៃណីយូដាគ្មាននរណាស្គាល់ដើមកំណើតរបស់ព្រះគ្រីស្ទនោះឡើយ តាមតតាមពិតគេមិនស្គាល់ព្រះយេស៊ូនោះឡើយព្រោះព្រះយេស៊ូមកពីព្រះជាម្ចាស់នឹងទៅជាព្រះជាម្ចាស់វិញសេចក្តីនេះគឺនាំឲ្យយើងនឹកឃើញអំពីសេចក្តីដែលទាស់តែងគ្នារវាងគ្រីស្ទបរិស័ទនិងជនជាតិយូដានៅដើមកំណើតនៃព្រះសហគមន៍រីឯចំពូកទី7ខ28វិញគេក៏មិនអាចស្គាល់អំពីឋានៈរបស់ព្រះយេស៊ូថាជាអ្នកដែល ព្រះជាម្ចាស់បានຈັດឲ្យមកនោះឡើយនៅក្នុងខទី30នៃជំពូកនេះផងដែរព្រះយេស៊ូវសង្ស័យអំណាចរបស់ព្រះអង្គដោយកិច្ចផុតពីគេត្បិតពេលកំណត់មិនទាន់មកដល់នោះទេចាសិក្តីបញ្ញុលអត្តបទកំពីដំណើរល្អនៅក្នុងថ្ងៃនេះដែលរៀបចំឡើងដោយខ្ញុំកាយកញ្ញាយកចេញពីសភើកំពីសិក្សារបស់លោកបូជាចារហ្វ្រង់ស្វ័របងសោនៅពេលនេះចប់តែប៉ុណ្ណេះ